ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតនៅក្នុងនោះគឺក្លឹប Brentford ដែលកំពុងស្ថិតនៅក្នុងលីកកំពូល Premier League របស់អង់គ្លេសបានពង្រឹងនៅតំបន់ខ្សែការពាររបស់ខ្លួនដោយបានជ្រើសយកកីឡាករបេនមីផ្ទេរមកពីក្លឹប Burnley ក្លឹបបាល់ទាត់ Brentford បានចុះកិច្ចសន្យាជាមួយនឹងខ្សែការពារកណ្ដាល Burnley លើការផ្ទេរដោយឥតបង់ថ្លៃបន្ទាប់ពីការចាកចេញរបស់លោកពីក្លឹបដែលបានធ្លាក់ចេញពីលីកកំពូល Burnley នេះបើយោងតាមក្លឹបដែលលេងនៅក្នុងលីកកំពូលអង់គ្លេស Premier League ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មានស៊ីណេនីថ្ងៃទី23ខែកក្កដាឆ្នាំ2022កីឡាករវ័យ32ឆ្នាំដែលបានបញ្ចប់ការបណ្ដុះបណ្ដាលនៅឯក្លឹប Manchester City រុកនេះបានចុះកិច្ចសន្យាពីឆ្នាំលេងឲ្យក្លឹប Brentford Burnley បានបង្ហាញខ្លួនជាង 350 ប្រកួតសម្រាប់ ក្លឹប Burnley នៅក្នុងការប្រកួតទាំងអស់និងបានធ្វើជាប្រធានក្រុមនៅក្នុងរយៈពេល 3 រដូវកាលចុងក្រោយនេះ សូមជម្រាបថាក្លឹប Brentford បានបញ្ចប់នៅក្នុងចំណាត់ថ្នាក់ទី13 ដោយរកបាន 46 ពិន្ទុកាលពីរដូវកាលមុនហើយនឹងចាប់ផ្ដើមយុទ្ធនាការថ្មីរបស់ពួកគេជាមួយនឹងការធ្វើដំណើរទៅជួបជាមួយនឹងក្រុម Leicester City នៅថ្ងៃទី7ខែសីហាខាងមុខនេះ